ធ្វើ homework អ្នកមានជាន់ថ្មីជាសេដ្ឋីចាយសុនដុល្លារហើយបានភ័ព្វសំណាងបណ្ដាលឲ្យកំឡោះក្រមុំពីររូបបានជួបគ្នានេះជារបស់ខ្ញុំទេអូត្រង់ណាបញ្ជាក់ថាជារបស់អ្នកនាងប្រុសអីអន់ចរិតម៉េះហើយខ្ញុំសុំសួរមួយបានអត់បាទបើថ្ងៃណាមួយខ្ញុំដួលបោកក្បាលធ្លាក់ពីលើចដាហើយខ្ញុំឆ្លោះជើងដោះលាក់ដែរតើយើងអាចជួយគ្រាខ្ញុំបានអត់ស្នេហាផ្លេចបន្ទូរវាងកញ្ញាឆ្មើងឆ្មៃប៉ះកំឡោះសង្ហាលពេចលពោចតើមានរសជាតិយ៉ាងណាសំឡឹងភ្លេចគ្នាមកហើយនឹងមានអារម្មណ៍សុវត្ថិភាពត្រូវជឿទុកចិត្តលើគ្នាណាលប់ស្តិមែនម៉េចត្រូវគេវាយឡើងលប់ថែមមកកម្រិតទៀតអីមែនទេអឺមួយម៉ាត់លប់ពីរម៉ាត់លប់ម៉េចចោកឈើធ្វើលប់ឲ្យមើលហ៎ក្តីស្រឡាញ់ខ្យូតខ្យូតបែបយុវវ័យលាយឡំនឹងអាចកំបាំងបេះដូងតែព្រំលិខិតមានស្អីដែលគ្មានវាសនាអញ្ចឹងព្រំលិខិតមិនលេងសាយើងខ្ញុំពេកហើយបងមានកាដូពិសេសមួយជូនអូនឯងជៀនពេចមែនគួន Baby boy I say I'm mine I feel a fantasy ណែហាស្រមើស្រមៃរវើរវាយតែម្នាក់ឯងស្នេហារ៉ូមែនទិកភាពច្រណែនឈ្នានេះការសងសឹកអារម្មណ៍បាត់បង់មនុស្សដែលខ្លួនស្រឡាញ់ណែពូខ្ញុំមកអត់ដែរស្គាល់ពួកឯងផងពួកឯងទៅហៅណាបានណាទៅហៅនឹងចោះខ្ញុំណាមានមន្ត្រីខ្ញុំស្រឡាញ់រួចហើយតើស្នេហាស្មោះអាចទាញយកការចងចាំឲ្យត្រឡប់មករកការស្រឡាញ់គ្នាម្ដងទៀតបានទេ You are my memory maybe you ដឹងដែរទេថាមាននាងមួយស្នេហ៍ចង់ថែថ្នាក់ក្នុងជីវ៉ាគ្រប់គ្នាតែនិយាយថាមនុស្សស្រីលាក់ក្តីស្រឡាញ់ក្នុងកំណត់ត្រាមនុស្សប្រុសលាក់ស្នេហាក្នុងបេះដូងតើសម្ដីនេះពិតមែនឬអត់ចម្លើយទាំងអស់នេះមាននៅក្នុងរឿង You are my memory អូនជាការចងចាំបងចាប់បញ្ចាំងពីថ្ងៃទី6ខែកុម្ភៈនេះតទៅនៅរោងភាពយន្ត Major Cineplex Platinum Cineplex និង Legend ទាំង3សាខា